បាទទូរទស្សនិកជនជាទីគោរពនិងជាទីរាប់អានវគ្គនេះយើងខ្ញុំនឹងភ្ជាប់ទូរស័ព្ទទៅកាន់ភ្នាក់ងារនៅតាមបណ្ដាខេត្តមួយចំនួនដោយជាដំបូងនោះគឺជួបភ្នាក់ងារប្រចាំការនៅក្នុងខេត្តស្ទឹងត្រែងគឺលោកកំហឿនមិញបាទបាទលោកកំហឿនជំរាបសួរបាទជំរាបសួរលោកសុខៈនិងលោកបត្រាបាទបាទលោកកំហឿនពីស្ទឹងត្រែងមានអ្វីជំរាបជូនដល់សាធារណជនបាទជំរាបជូនពីបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តស្ទឹងត្រែងជាពិសេសភ្ញៀវទេសចរជាតិផងដែរលោកបានធ្វើការគ្រប់គ្រងទៅដល់ការអភិវឌ្ឍរបស់អាជ្ញាធរខេត្តជាពិសេសគឺថាច្រាំងទន្លេមេគង្គដែលកំពុងធ្វើការស្ថាបនានេះបាទបាទអញ្ចឹងបាទប្រជាពលរដ្ឋក៏លើកឡើងថាការស្ថាបនាច្រាំងទន្លេនេះមានផលប្រយោជន៍ច្រើនទី1គឺអាចទប់មិនឲ្យទឹកនឹងហូរច្រោះបាក់ស្រូវជាតិហើយទី2ទៀតបង្កលក្ខណៈងាយស្រួលដល់អាជីពជាមុខរបររបស់គាត់រកស៊ីជាកសិករដឹកកសិផលមកលក់នៅទីផ្សារបាទបាទហើយចំពោះការលើកឡើងរបស់ប្រជាពលរដ្ឋថាពេលដែលពួកគាត់បានដឹកកសិផលមកលក់នៅទីផ្សារនេះពួកគាត់នៅទោះបីជាថាខេត្តមានការអភិវឌ្ឍមានកន្លែងស្រួលក្នុងការលក់ដូរហើយក្នុងការតំណាក់តំណងគ្នាយ៉ាងណាក៏ដោយក៏មានជនខលខូចមួយចំនួនប្រើរូបភាពជាសមត្ថកិច្ចហើយវាប្រាក់ពីគាត់ចំការ 2,000 រៀលចំការទៅដល់ 4,000 រៀលក៏មានដែរបាទហើយបញ្ហានេះកាលពីឯដំលោកសផាតអភិបាលខេត្តក្នុងអាណត្តិ4លោកបានធ្វើការដាក់បទបញ្ជាទៅឲ្យសាលាក្រុងធ្វើការស្រាវជ្រាវរោគជនខលខូចនេះម្ដងពីរដងរួចហើយតែមកដល់ពេលនេះមិនដឹងថាសាលាក្រុងនឹងរៀបចំការអនុវត្តនេះយ៉ាងម៉េចទេហើយបងប្អូនប្រជាពលរដ្ឋបានចំណុំពោលថាធ្វើម៉េចឲ្យអាជ្ញាធរខេត្តនេះគិតគូរមើលពីបញ្ហានេះផងកុំបណ្ដោយឲ្យបុគ្គលនោះមកទារប្រាក់ពីពួកគាត់ដោយមិនមានលិខិតស្នាមត្រឹមត្រូវនោះបាទបាទបាទហើយមួយនេះដែរក្រុមការអភិវឌ្ឍច្រាំងទន្លេនេះឯកឧត្តមកុលសម្បល់អភិបាលខេត្តលោកបានមានប្រសាសន៍ថាលោកមិនតក់បន្តការអភិវឌ្ឍនេះចាប់ពីក្រុមតារាងនេះរហូតទៅដល់នៅដំណាក់ស្ដាច់ដើម្បីបង្កលក្ខណៈងាយស្រួលជូនប្រជាពលរដ្ឋក្នុងការលក់ដូរប៉ុន្តែធ្វើយ៉ាងណាក៏ដោយសូមបងប្អូនប្រជាពលរដ្ឋលក់ដូរនឹងឲ្យចេះធ្វើការអនាម័យសម្អាតទីកន្លែងនោះផងសម្រាប់ធ្វើឲ្យទីក្រុងយើងស្អាតមានបរិស្ថានល្អបាទបាទនេះវិញបន្ថែមទេលោកបាទសូមបន្ថែមថាចំពោះបញ្ហាកាកសម្រាប់នេះយើងបានតាក់ទងទៅសាលាក្រុងដែរប៉ុន្តែសាលាក្រុងបានចោទប្រាប់ថាសមាជិកណាម្នាក់ទេហើយសាលាក្រុងបានសន្យាថានឹងស្រាវជ្រាវរោគបុគ្គលនោះដើម្បីចាត់ការទៅតាមច្បាប់រដ្ឋាភិបាលបាទអរគុណលោកកំហឿនបាទសូមអរគុណសូមជម្រាបលាបាទជម្រាបលាលោកបាទសូមជូនទៅលោកបត្រាបន្តចុះបាទឬខ្ញុំបន្តនោះគឺនៅក្នុងខេត្តកចេះវិញគឺលោករតបានជម្រាបសួរលោករតបាទលោកជម្រាបសួរលោកបត្រានិងលោកសខាបាទបាទបាទប្រហែលមានព័ត៌មានអ្វីបាទប្រហែលខ្ញុំបានមានសេចក្តីរាយការណ៍ស្ដីពីប៉ូលីសត្រុកជ្រុងនេះចាប់គាត់ខ្លួនបុរសវ័យចំណាស់ម្នាក់ក្នុងករណីរំលោភសិទ្ធិសន្តិវៈទៅលើស្ត្រីជីវិកលចរិតបាទអូបាទសូមជឿញលំអិតបាទបុរសវ័យចំណាស់ម្នាក់ទៅត្រូវបាននគរបាលអធិការត្រុកជ្រុងចាប់គាត់ខ្លួនគណៈពេលបុរសរូបនេះជាយាមលួចធ្វើសកម្មភាពចាប់រំលោភទៅលើស្ត្រីវិកលចរិតម្នាក់ជាច្រើនលើករហូតជាទៅដល់មានកូនមួយទៅបែកគ្នាដល់ពេលនេះបាទអូរហូតដល់មានកូនបុរសជាជនសង្ស័យនេះមានឈ្មោះអឹមណនអាយុ52ឆ្នាំមានទីលំនៅនៅគុំហាន់ជ័យទី1ឃុំហាន់ជ័យស្រុកឆ្លងទីឯស្ត្រីរងគ្រោះអាយុ25ឆ្នាំជាស្ត្រីវិកលចរិតរស់នៅគុំឃុំជាមួយគ្នាខាងលើនឹងត្រូវនគរបាលចាប់គាត់ខ្លួនកាលពីរសៀលថ្ងៃទី10ខែសុធានៅក្នុងឃុំហាន់ជ័យស្រុកឆ្លងខេត្តកចេះនេះកន្លងបាទបាទនគរបាលស្រុកឆ្លងបានដឹងថាកន្លងមកម្ដាយរបស់ស្ត្រីរងគ្រោះបានមកបណ្ដឹងនគរបាលស្រុកឲ្យមានវិធានការទៅលើជនរូបនេះក្រោយពីដឹងថាជនរូបនេះបានចាប់កូនស្រីរបស់គាត់ជាច្រើជាស្រីវិកលចរិតរំលោភជាច្រើនលើកច្រើនតាមមកហើយនោះបាទបាទនេះមានអាយុប្រហែលឆ្នាំហើយលោកលោករ៉ាន់នេះស្ត្រីវិកលចរិតមានអាយុប្រហែលឆ្នាំដែរទៅបាទស្រីរងគ្រោះដែលវិកលចរិតនេះមានអាយុ25ឆ្នាំបាទ25ឆ្នាំហើយការរំលោភនេះគឺបងប្អូនញាតិមិត្តទេអត់នៅក្បែរទេបានគាត់អាចធ្វើសកម្មភាពបានបាទគាត់លោកនោះជារំលោភនេះដោយគាត់បបួងនាងវិកលចរិតនេះទៅនៅទៅរំលោភនៅក្បែរមាត់បឹងខាងក្រោយភូមិឯនោះបាទបាទរោមដល់ពលរដ្ឋមានទីពលរដ្ឋបានជាឲ្យដឹងណាបាទរោមដល់ពេលនេះតាមមន្ត្រីជំនាញលោកចាត់ការយ៉ាងណាហើយតេតិនទៅនឹងការរំលោភលើនារីមិនគ្រប់សតិនេះបាទបាទរហូតមកដល់ពេលនេះជនសង្ស័យនេះត្រូវបាននគរបាលត្រួតឆ្លងនេះចាប់ផាត់ខ្លួនយកមកធ្វើការសាកសួរនៅអធិការដ្ឋាននគរបាលហើយបន្ទាប់មកនៅរសៀលម្សិលមិញនេះកំពុងជំនាញនគរបាលត្រួតឆ្លងនេះបានបញ្ជូនខ្លួនជនសង្ស័យនេះមកកាន់
ថាលោកបាលខេត្តកាជេបាទស្នងការនគរបាលខេត្តកាជេដើម្បីធ្វើចំណាត់ការបន្តបាទបាទមានអ្វីបន្ថែមខ្លីទេបាទសូមបញ្ជាក់បន្ថែមផងដែរបើតាមនគរបាលស្រុកជុំនេះបានឲ្យដឹងថាត្រូវទីទទួលបានរដ្ឋាភិបាលបណ្ដឹងនេះហើយទេកម្លាំងជំនាញបានខកចាប់គាត់ខ្លួនបានព្រមទាំងនៅថ្ងៃទី10សុភានេះបាទជនសង្ស័យដែលគេជាយាមទៅយកត្រីនេះទៅទំនប់នៅបឹងខាងក្រោយភូមិនោះបាទហើយគូបញ្ជាក់ផងដែរថាបើតាមប្រពុពលមានទីពលរដ្ឋនេះបានឲ្យដឹងថាបរិសុទ្ធរូបនេះជាបរិសុទ្ធជាពោះម៉ាយទេគាត់ជាបរិសុទ្ធពោះម៉ាយតែប្រពន្ធរត់ចោលដោយសារតែប្រពន្ធគាត់ស៊ូទ្រាំនឹងការរួមដំណេកជាមួយគាត់នេះមិនបាននេះមកតាមប្រពុពលបញ្ជាក់ពីពលរដ្ឋហ្នឹងបាទហើយជនរូបនេះបានចាប់រំលោភសិទ្ធិកលចរិតនេះកន្លងមករហូតដល់តែមានកូនប្រុសមួយទៅបែកលែកមកដល់ពេលបច្ចុប្បន្ននេះបាទហើយនៅមុខសមត្ថកិច្ចនេះជនទាំងតែនេះក៏បានសារភាពចំពោះសមត្ថកិច្ចផងដែរថាខ្លួនពិតជារំលោភទៅលើត្រីវិកលចរិតនេះពិតប្រាកដមែនបាទរហូតដល់តែមានកូនប្រុសមួយបាទបាទទូកអមត្រីជំនាញលោកចាត់ការទៅតាមនីតិវិធីសូមអរគុណសូមជម្រាបលោករដ្ឋបាទសូមអរគុណសូមជម្រាបលាបាទបាទបាទបើយោងទៅតាមសកម្មភាពមាញ់មាញ់ហាក់បីដូចជាត្រូវរើគ្នាបាទប៉ុន្តែគេសួរថាត្រូវរើគ្នាដោយសារតែភាគីម្ខាងជាជនគេហៅថាមិនគ្រប់ទឹកនិយាយភាសាសាមញ្ញភាសាបច្ចេកទេសហៅថាជនវិបលាស់ស្មារតីមានន័យថាខូចសតិសតិមិនគ្រប់គ្រាន់ហ្នឹងថាតើជាការយល់ព្រមដែរឬអត់ហ្នឹងគេមកហៅថាជាការយល់ព្រមនេះពីព្រោះបាត់បង់វិចារណញ្ញាណញាណក្នុងការពិចារណាសម្រាប់ថាអ្វីដែលខ្លួនធ្វើត្រូវឬក៏វិខុសអញ្ចឹងគេចាត់ទុកថាជាបទរំលោភអដែលមាត្រា241ក្នុងករណីបកជនរងគ្រោះជាជនដែលទុនខ្សោយផ្នែកអាយុជាពិសេសផ្នែកសតិស្មារតីនឹងអាចប្រឈមមុខនឹងការជាប់ពន្ធនាគារពី7ឆ្នាំរហូតដល់15ឆ្នាំអានឹងអ្នកប្រព្រឹត្តបើសិនជាគេរកឃើញអំពីកំហុសនឹងមានភស្តុតាងជាក់ស្ដែងបើសិនសូមអនុញ្ញាតជូនទៅលោកបត្រាបន្តរឿងគ្លីចុងក្រោយនៅក្នុងខេត្តសៀមរាបនិយាយពីកម្មវិធី The Voice Cambodia របស់យើងវិញម្ដងបាទដែលការពិពេលថ្មីថ្មីកន្លងទៅនេះនៅក្នុងខេត្តសៀមរាបគឺបានបញ្ចប់ទៅនៅកម្មវិធីប្រឡង The Voice បាទការប្រជុំសប្ដាហ៍ទៅហើយក្នុងនោះគឺមានការអញ្ជើញចូលរួមពីបេក្ខជនបេក្ខនារីគឺច្រើនកុសកលមែនទែនហើយបេក្ខជនជាអ្នកដែលប្រឡងប្រគួតប្រជែងជាមួយនឹងបេក្ខជនចំណោមច្រើនរាប់សិបអ្នកនោះគឺលោកឆោមបញ្ចុំលោកបានផ្ដល់គេសម្ភាសជាមួយនឹងភ្នាក់ងារ The Voice ឬក៏មកកាន់ស្ថានីយ៍ទូរទស្សន៍ហង្ស VHD TV របស់យើងហើយលោកនឹងបង្ហាញពីចំណាប់អារម្មណ៍ក៏ដូចជាការជួយលើកឡើងដូចនេះសូមស្ដាប់នឹងការលើកឡើងរបស់លោកឆោមបញ្ចុំសូមជើញសម្រាប់កម្មវិធីនេះដែរខ្ញុំចំណាប់អារម្មណ៍ជាងគេនៅក្នុងប្រទេសកម្ពុជារបស់យើងគឺមិនតែមានទេបាទគឺថាប្លែកមែនទែនដូច្នេះខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយហើយត្រៀមដាក់ពាក្យដាក់មុនគេទៀតបាទឃើញថាពួកគាត់មានសម្លេងល្អប្លែកៗពីគ្នាយើងកំពុងអាព្យាយាមចម្រាញ់យកតែមានសម្លេងល្អមែនទែនបាទព្រោះឃើញថាប្រទេសគាត់ប្រអល់ល្អផ្លែគ្នាកម្មវិធីមួយដែលនាំមកដើម្បីបំពេញក្តីស្រមៃរបស់យុវជនកម្ពុជាដែលគាត់ចង់ខ្លាយជាតារាចម្រៀងមិនត្រឹមខ្លាយជាជ័យលីភីទេខ្លាយមិនខ្លាយជាអ្នកចម្រៀងកងត្រាបរិបត្តិកម្មនេះផងដែរជាបរិបត្តិកម្មធំជាងគេក្នុងប្រទេសកម្ពុជាយើងផងបាទហើយជានឹងកែប្រែជីវិតរបស់គាត់មួយជីវិតខ្លាយជាជីវិតថ្មីតែម្ដងបាទបាទចុងក្រោយលោកទីតូលោកពាក់វិនតាមិញគឺលោកជាអ្នកជំរុះខាងបេក្ខជនបេក្ខនារីដែលលោកបានអញ្ជើញទៅចូលរួមនៅក្នុងខេត្តសៀមរាបហើយលោកបានលើកឡើងថាកម្មវិធី The Voice Cambodia គឺជាកម្មវិធីលំដាប់អន្តរជាតិមួយដោយក្នុងនោះគឺជាការផ្តល់ឱកាសដល់យុវជនកម្ពុជាដែលមានទេពកោសល្យក្នុងខាងចម្រៀងបញ្ចេញសមត្ថភាពដើម្បីក្លាយជាតារាចម្រៀងអាជីពជាពិសេសនោះគឺអ្នកដែលមានចម្រៀងទឹកដមសម្លេងពីរោះតែម្ដងហើយលោកក៏បានលើកឡើងបន្ថែមថាការប្រឡងចម្រៀង The Voice នេះគឺបានកំពុងធ្វើនៅតាមបណ្ដាខេត្តជាប្រទេសជាច្រើននៅលើពិភពលោកដូចជាប្រទេសអាមេរិកថៃគេមានហើយមុនយើងហើយហ្វីលីពីនហើយក៏ប្រទេសកម្ពុជាគឺប្រទេសដែលនៅក្នុងប្រទេសទី56ដែរដែលបានរៀបចំកម្មវិធីទិញសិទ្ធផ្ដាច់មុខពីកម្មវិធី The Voice Cambodia បាទអរគុណច្រើនពេលនេះគឺដល់ពេលវេលាដែលត្រូវបញ្ចប់ទៅហើយវេនទី1ទៅទៀតឲ្យលោកអ្នកជួបលោកមិរិទ្ធីកញ្ញាដែលជាដៃគូរបស់លោកមិនដឹងវិញណាអញ្ចឹងសូមតាមដានបន្តទៀតចុះហើយរឿងរ៉ាវច្រើនមែនទែនពីព្រោះតាំងពីថ្ងៃសុខមកយើងសៅអាទិត្យ3ថ្ងៃហើយយប់មិញថែមទៀតអញ្ចឹងគឺថាវាច្រើនណាហើយអញ្ចឹងរឿងសំខាន់ដែលលោកមិរិទ្ធីនិងដៃគូជម្រាបជូនអស់លោកអ្នកបន្តទៀតដូច្នេះខ្ញុំបាទនៅពេលនេះទូសុខៈខ្ញុំបាទជឿនបុត្រាសូមអរគុណសូមគោរពលាចាំស្អែកម៉ោង6ព្រឹកចាំជួបគ្នាបន្តទៅទៀតបាទ